ជាត្រូវទាសនិកទី4ក្រុមនឹងជាទីមេត្រីស្វាកុមជាថ្មីមកកានព័ត៌មានក្នុងប្រទេសឡាវនៅពេលនេះយើងក៏មាននៅព័ត៌មានជាច្រើនដើម្បីធ្វើការជំរុញទ្រតាសនិកជនផ្ដោតនៅព័ត៌មានដំបូងនេះតក្កតងទៅនឹងឧត្តមសេនីយ៍ឯកលីកូសលអកេនីយុរងនៃអកេនីយុកថា គបភិរិយវត្ថុក្រសួងការពាជាតិគឺបានជំរុញដល់ស្ថាប័នជំនាញរៃវត្ថុក្រោមអវ៉ាតក្រសួងការពាជាតិត្រូវតែកដាប់ឲ្យបានច្បាស់លាស់ពីទូរលេខអន្តានចំណាយប្រចាំឆ្នាំ2022ដែលក្រសួងបានប្រកាសទៅកាន់អង្គភិបនេះមួយនេះមួយក្នុងបတ်បញ្ជាស្ដីពីពិធីផ្សព្វផ្សាយការបែងចែកធាវីការជំនាញឆ្នាំ2000 22នឹងការកសាងគម្រោងផែនការយុទ្ធសាសថាវិការឆ្នាំ2023-2025កាពីពេលថ្មីថ្មីកន្លងទៅនេះឯកឧត្តមអូដំស្នេយឯកបានមានប្រសាសន៍ថាបណ្ដាស្ថាប័នឬអង្គភាពត្រូវធ្វើការត្រួតពិនិត្យឲ្យបានត្រឹមត្រូវរាល់វិការបាត់ទាំងអស់មុននឹងធ្វើការទូទាត់ថាវិការចំណាយផ្សេងផ្សេងតាមទម្រង់ទូទាត់ថ្មីទូទាត់ត្រង់ ព្រោះអង្គភិបមួយចំនួនធ្វើមិនទាន់បានត្រឹមត្រូវនឹងទនពេលវេលានោះឡើយឯកឧត្តមបានបន្តទៀតថាហេរញ្ញិកតាមអង្គភិបត្រូវតែខិតខំយកចិត្តទុកដាក់លើគម្ពោះស្មារតីរីនសោតឲ្យបានកាន់តែខ្លះខ្លាបន្តទៀតដើម្បីពង្រឹងនូវសមត្ថភាពគុណភាពជំនាញសម្រាប់បន្តវេនទៅថ្ងៃអនាគតឧត្តមសេនីយ៍ឯកលីកុសលបានបញ្ឋានទៀតថាស្ថាប័នជំនាញត្រូវក្តាប់ឲ្យបានច្បាស់លាស់ ពីទូរលេខអន្តទៀនចំណាយប្រចាំឆ្នាំ2022ដែលក្រសួងបានប្រកាសទៅកាន់អង្គភិបាលនីមួយៗត្រូវចំណាយត្រឹមចំនួនថវិកាដែលបានកំណត់បានមានការងារចាំបាច់ត្រូវចំណាយខណ្ឌពំបានគឺត្រូវលើកសម្ដារសមថវិកាទៅសម្រាប់វិស័យសេនាធិបតីបាញ់អបនិរម ಮಂತ್ರಿ រដ្ឋមន្ត្រីក្រសួងកាភិយាជាតិដើម្បីសម្រាប់ឯកដបបញ្ជាក់ទីថាក្រសួងកាភិយាជាតិនឹងបន្តខិតខំពង្រឹងសមត្ថភាពយោធិនជំនាញហេរញ្ញវត្ថុកងទ័ព ក្នុងក្របខណ្ឌកម្មវិធីការិយាដើម្បីការគ្រប់គ្រងក្របក្រងហេដ្ឋារចនាសម្ព័ន្ធសាធារណៈតាមរយៈសិក្ខាសាលាវគ្គបណ្ដំបណ្ដានិងឯកសារកត្យយុទ្ធនីយា